ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកនេះលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតើនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រោះភ្លៀងនំនងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលេងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនបងស្រឡាញ់ខ្ញុំបងមានកាត់ខ្ញុំទេបងស្រឡាញ់គេមិនគិនគេមលែកណៃស្រីនេះខ្ញុំសុំណែនាំដេវីតកូនរបស់លោករតនាអ្នកតាពីរប្រហែលជាស្គាល់គ្នាហើយមែនទេពិតជាសង្ហាដូចប៉ាមែនតានេះដូចមែនសង្ហាណាតាមីងចាំមិនភ្លេចទេនេះការក្មួយនៅក្មេងៗក៏ធ្លាប់ជួបគ្នាពីរបីដងដែរអោះនេះជូលីកូនស្រីរបស់មីងស្គាល់គ្នាជាមួយនឹងប្អូនទៅព្រោះអីពីក្មេងក៏ធ្លាប់លេងជាមួយគ្នាដែរស្គាល់គ្នាមួយបងទៅកូនចា៎សួស្ដីបងដេវីតបាទសួស្ដីចាំមិនឃើញយើងមានអារម្មណ៍ថាខកចិត្តមែនទេអូគុំប្រាប់ថាឯងនឹងកំពុងតែចាំយើងតែឯងកំពុងតែចាំតាណាប្រាប់មកគឺកំពុងតែចាំឯងហ្នឹងឯងចាំឯងមកយកយើងត្រឡប់ទៅផ្ទះវិញព្រោះថានៅទីនេះវាធុញថប់ខ្លាំងណាស់យើងដូចជាមិនជឿសម្ដីរបស់ឯងទេបើមិនជាឯងចាំយើងពិតមែនបើសិនយើងមកយឺតអញ្ចឹងណាឯងប្រកាសជីវិតតោយើងស្លាប់ហើយប
្រាប់តាមត្រង់មកឯងកំពុងចាំស្រីមែនទេមែនអត់ណែវាស្អីឯងហ่ะឯងនេះវាយ៉ាងម៉េចឯងពីមុនដូចជាមិនមែនជាមនុស្សអញ្ចឹងទេពីមុនជាមនុស្សទុយមួយទុយមួយដូចជាមនុស្សរុក្ខជាតិអញ្ចឹងមិនមត់មិនកហើយចូលពេលនេះចេះមកចំអន់ឲ្យយើងទៅកើតដែរឯងវាកើតអីឯងមែនយើងគឺអញ្ចឹងមែនមកពីឯងនេះមិនទាន់ស្គាល់ចរិតយើងច្បាស់ទើបមិនដឹងច្បាស់អញ្ចឹងតើឡើងចេះចុះបានហើយប្រាប់យើងតាមត្រង់មកថាឯងនេះប្រកាសថាអាចចេញពីពេទ្យបានអត់មួយក៏អត់ប្រកាសអីគឺអូខេ 100% អាចទៅបានណែឬថាឯងហ្នឹងមានកន្លែងចាំមកអញ្ចឹងជួយជួនគ្នាទៅទៅទៅព្រោះថាគ្នានេះដូចជាចបោកចបោកខ្លាំងណាស់ចង់ទៅមើលអាឡើងចេះចន់ណាយើងគិតថាអារឿងទៅចាំមកហ្នឹងចាំពេលក្រោយទៅថ្ងៃនេះយើងចង់នាំឯងទៅកន្លែងសម្រាប់សិនទៅណាព្រោះឥឡូវនេះយើងមានការងារត្រូវធ្វើច្រើនទៀតចាំពេលក្រោយទៅណាការងារស្អីឯងហ่ะគ្រាន់តែជួនយើងទៅដល់កន្លែងទៅបានហើយយើងអាចដើរមើលខ្លួនឯងបានអីមិនបាច់នាំនេះណែឯងកំរឹងទៅតឹងមើលកំរឹងទៅតឹងដូចជាមនុស្សស្រីអញ្ចឹងណាមែនណាយើងប្រាប់ហើយថានាំឯងទៅសម្រាប់ទៅសម្រាប់សិនទៅយើងប្រាប់ម្ដងទៀតណាថ្ងៃនេះយើងមានការងារត្រូវធ្វើច្រើនអញ្ចឹងយើងមិនអាចនាំឯងទៅបានទេអូខេប៉ណ្ណឹងចុះអាចទៅបានការងារស្អីវាសំខាន់បើប៉ុណ្ណាអ្នកទាំងពីរចាសុំសួរបានទេនិយាយពីថាលោកស្រីឆោវីនេះអ្នកនាងជូលីអីគេនោះត្រូវជាមិនហ្នឹងលោកស្រីដែរបានជាចេញចូលក្រុមហ៊ុនយើងស្រាចិត្តចឹងអ្នកមីឆោវីគាត់ទៅជាមិត្តភក្តិរៀនការចាស់ចាស់ជាមួយគ្នាការនៅក្មេងៗហើយអ្នកមីឆោវីគាត់ជាអ្នកនៅតាមខេត្តពេលដែលគាត់រៀបការអ្នកមីហើយនឹងគាត់ក៏បដិសេធតំណែងជាមួយគ្នាទៅទើបតែត្រឡប់មកជួបគ្នាវិញនៅពេលហ្នឹងឯងតែមុននេះគាត់និយាយថាកូនរបស់គាត់ធ្លាប់លេងជាមួយខ្ញុំកាលនៅតូចតូចតែខ្ញុំដូចជារស់នឹកមិនឃើញសោះហើយចាស់នៅនេះមានដឹងអត់ថាគាត់មកទីនេះធ្វើអីចាស់ដឹងត្រឹមថាគាត់មកធ្វើការធម្មតានៅទីនោះហើយគាត់ក៏ជាពាក្យហ៊ុនថ្មីសម្រាប់ក្រុមហ៊ុនថ្មីរបស់អ្នកមីងដែរហើយនៅមួយទៀតដែលខ្ញុំដឹងគឺគាត់ជួយគ្រប់បែបយ៉ាងសម្រាប់ក្រុមហ៊ុនយើងពេលដែលក្រុមហ៊ុនយើងមានបញ្ហាមើលទៅពិបាកទុកចិត្តណាស់បើតាមសាស្ត្រអ្នកនាងនិយាយមកគឺគាត់មានភាពសិទ្ធស្នាជាមួយគ្នាតរតែសោះគាត់រៀបការនៅឯខេត្តសុខសុខគាត់ទៅនៅឯបរទេសហើយគាត់ត្រឡប់មកស្រុកខ្មែរយើងវិញមកជួបលោកស្រីអញ្ចឹងយើងអាចទុកចិត្តគាត់បានដែរគួរឲ្យសង្ស័យដល់ហើយមែនហើយចាប៊ីនិយាយសមហេតុផលយើងមិនគួរទុកចិត្តគេទេយើងគួរទៅស៊ើបរឿងនេះឲ្យច្បាស់លាស់សិនទៅមុនជឿទុកចិត្តគាត់អូខេអញ្ចឹងរឿងហ្នឹងយើងទុកម្ល៉េះសិនចាំថ្ងៃក្រោយពេលមានឱកាសយើងសើបមើលទាំងអស់គ្នាអញ្ចឹងចៃប៊ីទៅធ្វើការចឹងទៅធ្វើការហើយនេះខ្ញុំមើលទៅម៉ាក់ដូចជាប្រកបចិត្តដល់ហើយថាពួកគេជឿយើងនោះម៉ាក់ដូចជាបថយពេកគេដឹងនេះ
គូណែតហោអីមកបច្ចៈម្យ៉ាងទៅនេះសុំបីតែម្យ៉ាងក៏គ្មានអីយកមកបច្ចៈដែរតែឲ្យអ្នកណាមកជឿចាក់លើយើងទៅជូលីនេះឯងសាយលឺនេះខ្លាចគេមិនលឺមែនអត់ចាំទៅផ្ទះចាំនិយាយគ្នាទៅក៏មិនបានដែរឯងនេះរឹងក្បាលណាភ្លេចនៅអ្វីដែលបាក់ប្រាប់ហើយមែនអត់ព្រោះតែយើងគ្មានសល់ស្អីនឹងហើយបានជាខំប្រឹងរាល់ថ្ងៃនេះដើម្បីមិនដើម្បីឲ្យមានបាននឹងគេអីតែខ្ញុំធន់ញ៉ាំណាស់ម៉ាក់ធន់នឹងរៀបផឹករៀបពៀលហើយធន់នឹងស្រីម្នាក់នោះទៀតហេតុអីក៏ត្រូវមកប្រឈមមុខវានោះហុយហើយស្រីម្នាក់នឹងជាតិណាឆាប់ប្រាប់ម៉ាក់មកគឺការប្រយុទ្ធមិញហ្នឹងណាខ្ញុំមកពីដើរលេងវិញក៏បានជួបស្រីម្នាក់ហ្នឹងនៅក្រោមខុនដូហើយក៏បានឆ្លោះបកាយគ្នាបន្តិចតួចទៅឯងក៏ប្រាប់ម៉ាក់ថាយកមិញនេះឯងស្រវឹងអួរបនួរហើយគ្រាន់តែប៉ះគ្នាបន្តិចតួចហ្នឹងចេះគេយកចេះយកណាអើយនេះគឺមកប្រាប់ធៀបក្បាលរឹងរបស់ឯងមិនស្ដាប់ម៉ាក់ហ្នឹងហើយឲ្យតែផឹងអញ្ចឹងទៀតណាច្បាស់ជាលាយជាមិនខានទេម៉ែតែម៉ាក់ត្រូវតែជួយកូនណាម៉ាក់ណាគឺកូនអត់ចង់បាត់បង់បងវាយុទេហើយក៏អត់ចង់ហួរនៅក្នុងសភាពបែបនេះដែរណាម៉ាក់ឆាប់ប្រាប់មកចឹងស្រីម្នាក់ហ្នឹងជាណាហើយវាឈ្មោះអីគេគឺស្រីម្នាក់ដែលមានឈ្មោះថាដាវ៉ាន់ណាម៉ាក់ដាវ៉ាន់ណាបាក់ប្រទេសចាំនិយាយគ្នាទៀតចឹងកាប់ទៅពីរអ្នកម្ដាយកូននេះក៏មិនធម្មតាដែរមនុស្សខ្លាំងខ្លាយមុខពីរប្រកាសជាមានរឿងល្អមើលហើយណានាងជូលីហើយនឹងយើងចាំមើលណាអ្នកណាជាអ្នកឈ្នះនាងជូលីយើងនឹងមានរឿងល្អមើលជាមួយនឹងនាងឯងហើយគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអត់ជាឡបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃបងបច្ចុប្បន្នធុញមែនមកណែនាងណែក្របឡើងបញ្ញាតែធ្វើការមិនមែនផ្ទះរបស់នាងចង់គិញស្មានាក្របស្មានាតាមអាចិត្តនឹងទេណានាងលឺខ្ញុំហាក់ទេខ្ញុំទៅធ្វើការលឺអត់អូយអត់គួរបានទេសុំបីតែមនុស្សឆ្លងហ៎មកស្ដាប់លឺដែរមកលោឡើងចង់បែកផ្ទះនេះណានាងបើសិនជាស្ដាប់លឺហើយមិនក៏មិនចេញមកណែឆ្ងល់ដល់ឲ្យភ្នែកខ្លួនឯងខឹងណាថាខ្ញុំនៅក្នុងបន្ទប់ហ្នឹងហ៎ណានាងហេតុអីក៏នាងនិយាយអញ្ចឹងពីនាងបិទចិត្តខ្ញុំមើលមិនឃើញបើសិនជាមិនគេងទេសងំក្នុងបន្ទប់ត្រៃចេញមកឆាប់ទៅធ្វើការឥឡូវនេះណាណែលោកឯងកុំបសប់ឈួតពេកមើលលោកឯងជួយយកផ្នែកតែគូរបស់លោកឯងញៀមមកខាងក្រោយមើលថាខ្ញុំនៅក្នុងបន្ទប់នឹងអត់បសប់ឈួតបសប់ណែនាងហើយមិនកាន់នេះនៅទីនេះនៅតាមពីកាមិនក៏ខ្ញុំមិនដឹងមកពីលោកម្បានជប់ភ្នែករបស់មើលហ្នឹងណែ
ហើយលោកបាត់តាតាំងពីព្រលឹមហ្នឹងមកដល់ផ្ទះខ្ញុំលោឡាឡើងផ្អើផ្ទះទោះខ្ញុំអត់ចេះធ្វើការមែនតែខ្ញុំមិនគេងទមក់អីឡោហើយដែលមិនគេងទមក់នោះយកកៅទៅដោតហើយឆាប់ទៅធ្វើការកៅស្គួតស្អីលោកឯងទៀតហើយណាឈឺលោកឯងដល់ឲ្យប្រសិទ្ធព្រោះកៅស្គួតស្គួតចាំឲ្យខ្ញុំពាក់មែនហើយឲ្យតែមកម្ដងណាគេតរឹងប្រើខ្ញុំខួរក្បាលហ្នឹងបែបដកជាប់តែរឹងប្រើធ្វើនេះធ្វើនោះមិនចេះហត់ទេហើយចង់ទៅណាចង់ទៅផ្លាស់កៅអាវទៅអត់មកបើទៅក៏ល្អណាជួយរុញរោមឲ្យផងណាទៅអត់ជិះអលឺឡើង3នាទីឲ្យហើយណាលោកអ្នកមីងពិតជាអស្ចារ្យណោះគាត់ជាស្រីសោះមានចំការធំហើយមានបុគ្គលិកច្រើនទៀតខ្ញុំនិយាយច្រើនពេកដើរមកលឿនមកតាមខ្ញុំមកណាលោកខ្ញុំជាមនុស្សមិនមែនជាម៉ូតូជាឡានអត់ប្រជាលឿនលឿនក៏បានជឿឬក៏បានហើយលោកនាំខ្ញុំទៅណាទៅធ្វើស្អីគេខ្ញុំមិននាំញ៉ាំទៅណាទេគឺនាំតែញ៉ាំមកឲ្យធ្វើការធ្វើស្អីទៀតហើយខ្ញុំនាំមកញ៉ាំមកនេះគឺនាំញ៉ាំអត់នឹងធ្វើការតាមមុខនេះគឺមើលថែអាចំប៉ាគឺល្អបំផុតការងារស្រាស្រាណែចំប៉ានឹងជាណាហើយខ្ញុំត្រូវមើលថែបើតាមស្ដាប់មើលទៅឈ្មោះព្រោះនេះគេជាមិត្តភក្តិបងប្អូនឬមួយក៏ជាសង្សាររបស់លោកខ្ញុំអាចហៅបានគេបានទេព្រោះញោមអត់មានពូម៉ែអីមានអីហៅអានបានតានោះមើលដល់នោះបើភ្នែកធំធំមើលនោះឯងឈួតឯងមានស្អីផងណានោះនៅមុខនឹងនោះនោះបើផ្នែកធំធំមើលម្ដងទៀតមើលនោះអានមិនដាច់ចំបាននៅមុខហ្នឹងហើយតោះចុះទៅកុំប្រាប់ថាកូនជាចំបាហ្នឹងហើយអាចំបានឹងអាសត្វកូនហ្នឹងហើយច្បាច់ភ្ញាក់ផ្អើលនេះចំបាហ្នឹងមែនជាមនុស្សហ៎ហ្នឹងហើយមិនមែនជាមនុស្សទេគឺសត្វកូនដែលអ្នកនាងត្រឹមតែមើលថែគឺអាចំបាហ្នឹងហើយដែលអ្នកនាងចង់រាប់អានហ្នឹងអត់ខ្ញុំមិនត្រូវមើលថែសត្វកូនទេនេះរឿងត្រូវអត់មើលថែអត់ខ្ញុំអស់អ្នកនាងមកធ្វើការនៅទីនេះគឺមកធ្វើការមែនដើរកំសាន្តទេទៅចូលទៅអេអ្នកទាំងពីរទូស្រីទូស្រីលោកជាហើយមើលទៅចំការនេះពិតជាល្អមែនតើណាអ្នកទាំងពីរបកការថែមែនហ្នឹងធម្មតាបងហើយចុះលឺថាបងមានរបួសផងហើយបងមកចការថ្មីមែនហើយចុះពេលនេះបងបានធូរខ្លាយនៅអូគឺបានធូរច្រើនហើយណាអរគុណហើយណាមកពីនៅផ្ទះនឹងវាធុញថប់ពេកហ្នឹងបានជាចង់មកមើលចំការរបស់វាយុនឹងមានរបស់គេហើយចុះពេលនេះគេមកដល់ហើយនៅអូលោកប្រុសទៅមកដល់មិញហ្នឹងមែនហើយមិនចាំថ្មម្នាក់អីទេថែមទាំងនំស្រីស្អាតមកទៀតស្អាតខ្លាំងណាស់នំស្រីស្អាតមកទៀតហើយចុះស្រីស្អាតម្នាក់នោះជាណាគេអ្នកតាពីស្គាល់អត់ហើយខ្ញុំស្គាល់អត់ដឹងខ្លួនអូខ្ញុំមិនដែរស្គាល់ទេតែស្រីម្នាក់នោះស្អាតណាស់បងហើយជាសង្សាររបស់លោកប្រុសហើយមើលទៅមែនហើយពួកខ្ញុំសប្បាយចិត្តណាពួកគាត់សងគ្នាជុំស្រីស្អាតនាំស្រីស្អាតមកចំការទៀតហើយចុះអវយុគេទៅលួចតាក់តងស្រីតាំងពីពេលណាហេតុអីក៏បងមិនដែរដឹងណាបើអញ្ចឹងលោកធីរៈទៅអង្គុយចាំខ្ញុំផងខ្ញុំទៅហៅលោកប្រុសអស់ណាអូខេអរគុណច្រើនទៅទៅលឺតាំងពេលច្បងឡងមិនប្រហែលថាចំប៉ានឹងវាជាសត្វកោណែនាង
ឲ្យយើងប្រាប់យ៉ាងម៉េចបើតែនាងសួរអត់ឈប់អត់ឈរអញ្ចឹងអញឆ្លោតគាត់ចង់ប្រាំក៏ប្រាប់មិនទាន់ហ្នឹងនាងហើយជាចម្ប៉ាដែលនាងចង់រាប់អានហើយរាក់ទាក់ជាមួយនឹងចូលទៅទៅចូលទៅរាក់ទាក់មួយមានគួរឲ្យខ្លាចចាបើមាត់មកជើងមកបាក់កោញ៉ាំមកគិតម៉េចមើលស្នែងវាមិនខ្លាចទេអាចម្ប៉ានេះគឺវាស្លូតណាស់ចូលទៅអត់ទេចូលទៅចាប់ខ្លួនឯងគោវាមិននិយាយដឹកគ្នាដូចមនុស្សទេខ្ញុំមិនទៅខ្ញុំឲ្យទៅអត់ខ្ញុំឲ្យនាងមកធ្វើការគឺឲ្យអ្នកនាងចូលទៅចាប់កូនហ្នឹងចាំអាចម្ប៉ានរហូតចំណេញឲ្យវាស៊ីចូលទៅអត់ថាវាស្លូតទេអត់ទៅមកធ្វើមុខខ្លាចស្អីយើងប្រកែកនឹងងាប់ថាចូលអត់ចូលទៅចូលទៅអត់អត់យ៉ាងម៉េចបងលោកធីរៈឲ្យខ្ញុំមកតាមប្រុសគាត់នៅអង្គុយលើក្រែក្រមដល់ស្វាយចាំប្រុសមិនដឹងជាស្អីអធិរៈនេះមករយើងដល់ចកាតែមានកាយវាទេអាមានរបួសហើយមិនគេងទេឲ្យស្រួលបួលទេគិតគិតទៅអាធិរៈនេះរឹងក្បាលជាងស្រីច្បងនេះទៀតហេតុអីក៏ម្នាក់ជួចចិត្តធ្វើអីខឹងម្នាក់តើឥឡូវហើយណាណែនាងនេះអាចម្ប៉ាដែលនាងចង់ស្គាល់ហ្នឹងស្រីអាចម្ប៉ានេះរកចំណេញឲ្យវាស៊ីស្អីមិនណែនាងគាត់ណាស្អីយកគោទៅស៊ីស្មៅនឹងក៏អត់ចេះដែរគឺយ៉ាងម៉េចចាំឲ្យប្រាប់ទៀតស៊ីទៅណាទៅដឹកទៅមានកន្លែងណាស្មៅអូវីស៊ីទៅស្រាយទៅកុំរឿងច្រើនពេកបិទយ៉ាប់តែនហ្មងខ្ញុំត្រូវអង្គុយមើលវាមែនអឺហ្នឹងហើយការងារយើងកុំសួរច្រើនទៅទៀតខ្ញុំត្រឡប់មកវិញបានទេបានឈប់ទៅទៀតខ្ញុំត្រឡប់មកវិញសុំតន់អស់ផងទៅបាត់ប៉ាឯងកម្មពីតែមានចង្វាយច្រកក្រក់អញ្ចឹងណាធិរៈចុះឯងមកនេះមានកាយអីដែរហើយមិនព្រមគេងទៀតណាស្ងៀមស្ងៀមគាត់តែមានរបួសឯងចុះឯងមកទីនេះធ្វើស្អីឯងមិនខ្លាចងាប់ទេអីណែមនុស្សយើងនេះចង់រស់នៅដូចគេដូចឯងអញ្ចឹងអាណាចង់ងាប់ងាយឯងឈួតទេហ្នឹងហើយចង់រស់ដូចគេដូចឯងគឺមិនចង់ស្លាប់ទេមែនទេតែឯងឆ្ងល់ដែរមានបញ្ហារបួសសុខភាពមិនសូវល្អមិនព្រមដេកទៀះអោវាស្រួលខ្លួនទេបើជាមកទីនេះហិចហៅមកទៅវិញចុះឧបមាថាបើមានបញ្ហាអ្វីមួយនោះឯងចូលមន្ទីរពេទ្យម្ដងទៀតតើគិតយ៉ាងម៉េចវិញណែបើយើងនៅស្ងៀមស្ងៀមបានណាយើងមិនបាច់មកដល់ទីនេះទេហើយឯងមិនបាច់បារម្ភទេយើងនេះវាមិនអាចមានរឿងអីរបួសស្នាមឯលើកទី2ទី3ទេឯងមិនខ្វល់អោដល់បានអញ្ចឹងតើឥឡូវនេះឯងប្រាប់យើងតាមត្រឹមអត់ចុះណាតែមកទីនេះមកធ្វើស្អីគឺមកមើលឯងចិញ្ចឹមមន់ហ្នឹងហើយយើងចង់ដឹងថាឯងនេះចិញ្ចឹមមន់តាមរបៀបណាយើងចង់ដឹងមិនយើងមកចង់ដឹងអារឿងអបយោអញ្ចឹងអាការចិញ្ចឹមមន់របស់យើងនេះយើងចង់ចិញ្ចឹមមន់តាមរបៀបមិនគឺជារឿងរបស់យើងយើងចិញ្ចឹមមន់តាមបែបធម្មជាតិអឺឯងឆ្ងល់ដែរចុះឯងនេះមកសួររឿងចិញ្ចឹមមន់ព្រោះស្អីគាត់ឯងនេះគឺជាបលិសហីហ៎បងគិតរឿងចាប់ចោលទេមកសួររឿងអញ្ចឹងមាត់អបប្រយោជន៍ទៅវិញអត់យល់ហ្មងណែហើយចុះវាមានអីទៅពាក់ព័ន្ធនឹងការងារបលិសហ៎ថាមិនត្រូវថ្ងៃក្រោយយើងនេះខ្លាយទៅជាម្ចាស់បើកកសិដ្ឋានអញ្ចឹងមាត់ដល់ធំមួយកថាបានណាអាណាទៅមើលឃើញរឿងអនាគតជូនពោឯងជូនពោណាណែយ៉ាងម៉េច
្នាឬគេនិយាយថាឯងនេះនាំស្រីស្អាតម្នាក់មកចំការនេះថាម៉េចនេះស្រីស្អាតនេះជាអ្នកណាគេយើងធ្លាប់ស្គាល់អត់ហាមកុហកប្រាប់យើងតាមត្រង់ហ៊ឹមបើមិនចឹងទេប្រយ័ត្នរឿងជាមួយគ្នាវិញល្អតាយើងប្រាប់អូយអីឈឺលេខឈឺឈឺវិញឯងស្មានមិនចេះឈឺទេតានឹងហើយបាទយើងនិយាយថាមានរបួសប៉ុណ្្នឹងហើយនៅមកចការទៀតអញថាឲ្យថាបើសិនជាគេងផ្ទះឯងនេះមិនស្រួលទេទៅគេងផ្ទះយើងទៅកុំឲ្យមានបញ្ហាច្រើនអាសួរសំណួរអបប្រយោជន៍គ្មានបានកាយទាំងអស់ឯងចង់និយាយសម្ដៅលើមនុស្សស្រីម្នាក់នោះគឺគ្រាន់តែជាកូនឈ្នួលនៅចការប៉ុណ្្នឹងទេអោះយល់គូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជាបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លែថ្លៃតែយើងលើកនិយាយថាស្អាតណាយើងចង់ដឹងឥឡូវនេះឯងតើមើលមន់ឬមិនក៏អត់ទេបើមិនតើមើលទេអញ្ជើញត្រឡប់ទៅវិញបានអូខេអូខេអូខេឥឡូវឈប់សួរក៏បានដែរឥឡូវយើងតើមើលមន់សិនចឹងចាំដល់យើងទៅមើលមន់រួចហើយយើងនឹងត្រឡប់ទៅវិញហើយជប់សិនហើយចុះឯងទៅមើលមន់តាំងអញ្ចឹងហើយអើហើយមិនយកតាអីស្អីនេះយកតាពាក់ចូលកន្លែងមើលមន់ទៅយើងខ្លាចឆ្លងរុងចូលទៅមន់របស់យើងចុំមើលវិញនិយាយស្គួតទេឯងมันខ្លាចមន់ឆ្លងរោគរបស់យើងតែយើងខ្លាចយើងឆ្លងរោគតមន់វិញយើងមានរោគស្អីมันឈួតទេតែយើងមិនប្រកាសព្រោះយើងនេះចិញ្ចឹមមន់ថែទាំសុខភាពបានល្អណាស់បែបធម្មជាតិណាមួយយើងមិនទុកចិត្តឯងនេះដឹងមានរោគឬមិនក៏អត់ទេបើសិនជាឯងមានរោគទៅឆ្លងតមន់យើងគិតយ៉ាងម៉េចហើយចុះយើងមានរោគស្អីឯងឈួតមែនណាចឹងអ្នកនេះខ្ញុំទៅណាខ្ញុំមិនមានការងារតែធ្វើទៀតអូខេអរគុណច្រើនណាបងមកណាចំប៉ាមកណាមកចាស់ឯងអត់ចេះមើលឯងសោះតែឯងមិនភ័យណាយើងខិតខែឯងឲ្យល្អបំផុតបងម្ចាស់ឯងវិញបើហាយទីទុកឯងចង់ហាក្តៅខ្ញុំយកឯងមកដាក់នៅម្លប់ឯងកំភៃណាយើងយាមឯងឯងចង់ធ្វើអីធ្វើតណាឆ្លាតណាស់មិនដឹងជាយកចំប៉ាទៅទុកឯណាទេដល់រកពេញចកាយនៅរកមិនឃើញទៀតចាំមើលតរកឃើញឲ្យចំប៉ាដឹងគ្នាហ្មងប្រកែកណាអាធ្វើឲ្យគេខឹងនឹងមើលការគាត់ត្រូវលឹមនីឡាម្នាក់នេះហត់នឿយជាងមើលឲ្យចំប៉ាទៀត
ពូមីងអ៊ំនិយាយចឹងមីងឃើញនីឡាដឹកអាចំប៉ាដើរកាត់ទីនេះអត់នីឡាណាអញ្ចេះលោកប្រុសខ្ញុំក៏មិនដែលឮឈ្មោះនឹងហើយក៏មិនដែលឃើញដែរអូគឺខ្ញុំភ្លេចអញ្ចឹងអឺមនុស្សស្រីដែលខ្ញុំនាំមកប្រឹកមិញហ្នឹងគេឈ្មោះនីឡាហើយត្រូវជាកូនឈ្នួលរបស់ខ្ញុំហើយថ្ងៃក្រោយទៅគឺជាកម្មករធ្វើការនៅទីនេះជាមួយនឹងមីងដែរកម្មករយ៉ាងបិចទៅលោកប្រុសមនាងស្អាតម្លឹងម្លឹងលោកប្រុសដាច់ចិត្តប្រើនាងដែរមានរឿងអីមិនថាដាច់ចិត្តនោះស្អាតអីក៏ស្អាតទៅធ្វើការដឹងតែធ្វើការមិនលីឡំគ្នាបានទេណាអញ្ចឹងហើយខ្ញុំមិនខ្វល់ពីរឿងឈ្លោះបង្វេងរឿងបែបហ្នឹងទេនិយាយទៅពូមីងឃើញអត់ថានីឡានេះយកអាចំប៉ាដើរកាត់ទីនេះអត់អត់ឃើញទេបើជាហត់នឿយជាមើលអាចំប៉ាទៅទៀតហត់ណាស់ដូចខ្ញុំហើយពីណែកាត់ថៃហ្នឹងវាពព្លឺដើរទៅក្រួយមីងឲ្យស្រាំងតិចតង់បង្វេបាត់ហើយមិនឯងលោកហោះវាក៏ហក់ខ្ញុំថាវាចេះប្រៃស្រាំងឯងដើរផ្លូវនឹងមុនអញអញដើរក្រួយឯងអញមិនអីផងអាចអស់ឯងចេះហ្នឹងឥឡូវបែបប្រកែកគ្នាទេហើយមកនឹងយ៉ាងម៉េចហើយមិនមិនហោមលោកប្រុសអត់ឃើញទេចុះហើយមិនលោកប្រុសរយគេរស់ស្រាំងឬរុខោរវ៉ាចំប៉ាហើយនឹងនីឡាមិនឃើញអត់មិនបាច់ខំរោលោកប្រុសរយយ៉ាងណាក៏រោមឃើញមិនបាច់ខំរោវាហត់ទេមើលវាឆ្លោយណក់ណក់ទាំងពីរយកឲ្យលៀបមកហាមស្ទុលចឹងអបកាច់បកិនបកាច់កិនច្វាយឯងមកហ្នឹងថាយើងមិនចេះមើលថាឯងទៀតឡើយច្វាយបើឯងមានតែមាត់ចេះតែនិយាយមិនដែលចេះធ្វើស្អីឆោតអាហ្នឹងឲ្យសំមកមានគ្នាប្រមឯងរឿងឯងចេះច្វាយឯងច្រឹកដូចគ្នាបែបដាក់មិនចេះឆ្អែតណាហើយកំពុងធ្វើស្អីមិញខ្ញុំប្រាប់ថាម៉េចខ្ញុំប្រាប់ថាឯងនោះអាចំប៉ាននេះរកអីឲ្យវាស៊ីមិនមែនឲ្យអ្នកនាងដឹកវាមកចោលនៅក្រុមដើមស្វាយហ្នឹងទេមិញចង់ឲ្យវាស៊ីគ្រឹះឈើហ្នឹងមែនណែខែងលោកណែប្រាប់ខ្ញុំមែនថាឲ្យខ្ញុំមើលវាឥឡូវខ្ញុំមើលវាហើយមិនទេហាខ្ញុំឲ្យអ្នកនាងមើលវាត្រឹមត្រូវហើយតែខ្ញុំប្រាប់ឲ្យអ្នកនាងនឹងដឹកអាចំប៉ាននឹងរកអីឲ្យវាស៊ីឥឡូវចេះទៅខ្ញុំសួរដូចឆោតទៅចុះណាតែអ្នកនាងដឹកអីបន្តិចទេថាសត្វគោឲ្យក្បែងវាស៊ីស្អីស្អីស្មៅហ្នឹងហ៎អឺហ្នឹងឲ្យស៊ីស្មៅហ្នឹងហីហើយចុះមិនដឹកវាតរកអីឲ្យវាស៊ីហ្នឹងគឺស្មៅហ្នឹងហីពិតជាល្ងើមែនណែណែស្អីខែងប្រាប់ខ្ញុំឲ្យខ្ញុំយកវាមកចង់កន្លែងលុបឲ្យខ្ញុំយកវាមកចង់កន្លែងលុបហីយកថាខ្ញុំខុសទៀតណាហ៎អើយណែអ្នកនាងខ្ញុំប្រហែលជាស្ទើរឈួតដល់សត្វអ្នកនាងហីពិតជាយ៉ាក់មែនតើហ្មងដូចជាគ្មានដឹងខ្សោយបន្តិចចង់ទៅណាក៏ទៅទៅបាត់ពីមុខខ្ញុំទៅតិចខ្ញុំឈួតដល់សារយើងហីឈប់សិនម៉េចអត់មានម៉េចទេបើខ្ញុំហៅគឺមានការហីណែអ្នកនាងខ្ញុំប្រាប់ឲ្យហាមទៅបង្ករឿងបញ្ហាឲ្យខ្ញុំកំពើទុកជាមួយនឹងទៀតហាមហ៎ហើយទុកអាចំប៉ានេះខ្ញុំអ្នកមើលមិនដឹងជាស្អីទេមកចង់អាចំប៉ាទុកចោលអ
ណាបើយុនោះវាប្រកាសអញ្ចឹងមន់ល្អបើវាតែទៅបងក៏ល្អល្អតែគួរស្ដាយវាមិនប្រប់បើកន្លែងចាំឲ្យធំជាងនេះតិចទៅវាមិនបានច្រើនជាងនេះឲ្យល្អជាងនេះទេអ្នកដែលត្រូវឈួតស្លាប់មុនណាគឺមានតែខ្ញុំឯងដែលមកត្រូវជួបមនុស្សច្រឹកដូចជាលោកងើបឡើងមកបជាឲ្យធ្វើនេះធ្វើនោះបជាលឹកជាកាត់ហើយធ្វើអីមិនដែរត្រូវមកធ្វើមិនដែរត្រូវតាប្រើឲ្យធ្វើទៅអីលោកទី1ដែលជួបមនុស្សដូចលោកហើយមកវិញនិយាយពីមនុស្សមកដូចកចង់បាញ់អញ្ចឹងចេះលោកឯងប៉ុណ្្នឹងសិនណាហត់ខ្លាំងណាស់នេះជាចោលលួចពងមាន់មែនទេហើយជាចោលមកទៅបើមនុស្សធម្មតាគេមិនពាក់មួកពាក់អីបិទចិត្តអស់សោះតែប្រឡោះភ្នែកទេហើយនេះពាក់ទាំងស្រោមដៃទៀតនេះគិតមកលួចពងមាន់ដល់ថ្នាក់ពាក់ស្រោមដៃខ្លាចគេយកទៅប៉និតដឹងថាជាណាមែននេះចោលសម័យនេះពិតជាឆ្លាតមែនណាចាំមើលចង់ដឹងថាឯងហើយយើងណាឆ្លាតជាងបេះខាងដកបាលេខាងខ្វាយអូយហត់ហើយមកនេះហើយមកខ្វាយហើយបរិញ្ញាបត្រណាស្អាតស្អាតមែនស្អាតវិញយ៉ាងបានណាស់ស្អាតយ៉ាងអញមកថើមមកស្អាតយ៉ាងឯងហើយធ្វើមិនបានស្អាតអាគ្រូខ្លាំងមកគេមែនណាតែគ្រូណាក៏ខ្លាំងដែរគ្រូមកចកាយើងហើយគេយកអីព្រោះបានដឹងស្អីគេខ្លះទេអាតាពីតាពីព្រោះហើយមានធំខ្លាំងនៃចម្លែកគេទីនេះពោះទៅវាធំខ្លាំងមាត់គ្រូអាផ្លែអាហ្នឹងឯងសួរឯងវិញមាត់ឯងចឹងហើយមិនអាឲ្យហ្នឹងមួយថ្ងៃដូរស្វាងផ្លែហើយអញវិបាច់ញើសហើយអញក៏ទៅដូរទៅវាធំខ្លាំងណាស់ហ្នឹងអញមិនអាចដូរមែនឯងជុលសោះណែពួកយើងនិយាយចឹងមានពីណាឆ្ងល់ដូចមីងអត់ទេឆ្ងល់អីគេមីងថាអ្នកនាងលីឡាជាស្រីស្អាតចុះមិនបានមកធ្វើជាកម្មករលោកប្រុសយើងអញ្ចឹងនេះអើអ្នកមីងមីងទៅឆ្ងល់ស្អីច្បាស់ជាសង្សាររបស់លោកប្រុសហ្នឹងហើយត្រូវអាចអញ្ចឹងក៏យកមកដាក់ចការដើម្បីឲ្យអ្នកនាងបានស្គាល់ពីអាជីវភាពអីរបស់អ្នកចំការហ្នឹងមីងឆ្ងល់ឬឆ្ងល់ហ្នឹងគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជាស្រឡាញ់ខ្ញុំមកមានកាត់ខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លែថ្លៃខ្ញុំពិតជាហត់មែនតើជាមួយស្រីចំមុខម្នាក់នេះពេញមកព្រឹកហើយមិនបានធ្វើស្អីខ្លះកន្លែងអាដើររកនាងហ្នឹងពិតជាហត់ហើយខ្ញុំនេះសឹងតែកើតស្ទើរឆ្កួតអីមិនដឹងថាទៅជាបកករឿងជាមួយនរណាទៀតទេតែខ្ញុំនេះគិតខុសឬក៏គិតត្រូវទេដែលមកមើលការខុសទៅលើស្រីម្នាក់នេះពិតជាយ៉ាប់មែនតែនហ្មងថាជាស្រីស្អាតរបស់ណែ
Này mình. Mà chăm nên nó ấy đi. Mụ lục bởi họ còn mau ấy. Chăm bê còn mà đó. Mình anh xưa còn tới. Mình anh lên chứng ngọt lên. Cái chứng ngọt lên đi. Anh chưa có ăn được một cái này anh. Anh bệnh nhớ anh cho thật cua anh đi. Ôi, nó cũng như phở cà tớ mới chân nó cũng như. Chá, rốt. Nè Mính, Mính khơi nhận niên ni lá đá cả tìm nhọn. Tê, Mính đưa cho anh Mính khơi nhận niên ni lá tê. Kể nhận niên ni lá tớ cho mỗi lục bó tớ ấy. Mà đắng kia ta nát ấy, lưa lưa dàn đắng. Cái mà anh đã cho mùi năng lục râu ấy. Thế là bắt ta nát lươn mà. Mà đắng kia ta nát ấy nè. Lươn ấy cả lươn dàn đắng. Mười ca có ta lươn xe mình đạn ní, bắt chỉ dặm mình tên bằng. Hót mình tên. Hà lớn thì mà đắng kia ta nát bằng co đương cho mùi năng nát thì đấy. Mơ vào nâng bán này. Bà sân chỉ nâng mơ dù chưa nâng tiết. Bà sân chỉ miễn bạch bông mòn rơ mòn viên miễn bà nhà hạ y. Và còn chỉ về sợi đây và tôi hỏi dương chìm mặt khán thế. Nhưng chẳng cô đã tờ môn này. Đồng bây của mọi miễn bà nhà hạ toàn. Nè! Nè! Ôi! Ây! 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 Mặt tay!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  ឈុំឡែអធិរិយតាអូលួចមែនទេតាអធិរិយមានបញ្ហាស្អីទៀតហើយផាច់ជានៅតំណោះចឹងលោកប្រុសទៅមើលមើលចប៉ាស៊ីលោកប្រុសលោកប្រុសហូតហូតសួរយកសាំងតិចអាមួយនេះសាំងតិចទៅសួរឲ្យຫມត់វាតោះតោះទៅមើលអាឈុតចាក់មកហ្នឹងតោះគុំនេះអូអូជួយឲ្យជួយមើលបានហើយតានេះឈប់ហើយអលោកមកខាត់ខ្ញុំទៅអីខ្ញុំកំពុងតែចាប់ចោលណាឥឡូវខ្ញុំវាយវាដេកស្លាប់ហ្នឹងឯនេះវាប្រងចង់មកលួចមន់លោកស្អីគេហ្នឹងឯងជាចោលហ្នឹងហ្នឹងឯងត្រៀមអីហើយយកទៅចោលមកវាយអញត្រូវមកឲ្យវាយទេកុំភ័យអញច្បាស់មកមកចោលហ្នឹងអាមួយបងទ្រៀងវ៉ាអូទ្រៀងណានណានេះតលាក់ដបងឲ្យវាស្រួលបួផងទៅនេះណានាងចង់សម្លាប់ពូម៉ាក់ខ្ញុំអីមិនមែនជាចោតទេគឺជាមិត្តរបស់ខ្ញុំណែណាគិតទៅដល់ថាមិត្តលោកដោយសារខ្ញុំមិនដឹងខ្ញុំវាយស្មារតីគិតទៅចោលួចមួនតានេះខ្ញុំខំការពារទ្រព្យសម្បត្តិឲ្យលោកហើយខ្ញុំនៅខ្ញុំខុសទៀតណានេះជប់ចិត្តខ្ញុំហានអ្នកនាងក្លាហានទៅបើសិនជាចោលមែនមិនរកឲ្យគេជួយបើសិនជាចោលមែនតើស្មារតីឲ្យអ្នកនាងវាយបានដល់ស្រួលស្រួលអញ្ចឹងហីណែអ្នកនាងខ្ញុំនិយាយតាមត្រង់ទៅចុះណាពេញមកព្រឹកហើយនេះខ្ញុំមិនបានធ្វើស្អីទេខ្ញុំមើលការខុសត្រូវអ្នកនាងនឹងខ្ញុំពិតជាឈឺក្បាលខ្លាំងមែនតើហ្មងខ្ញុំពិតជាធុញចឹងខ្ញុំប្រាប់ឲ្យទេថាឲ្យខ្ញុំមកចការធ្វើអីឲ្យខ្ញុំនៅផ្ទះនៅស្គៀមស្គៀមមិនល្អជាងឃើញមកមានបញ្ហាអត់នេះខ្ញុំគ្រាន់តែចង់ការពារទ្រព្យសម្បត្តិរបស់លោកឯងជំនឿលោកក្រោយទៅចោលមែនតើមកចង់លួចស្អីលួចខ្ញុំលែងខ្វល់ទេ
នេះនាងចង់បន្ទោសខ្ញុំទៀតហ៎ណាតើបានហើយចាំដោះទៀតចាំនិយាយគ្នាទៀតអឺខ្ញុំពឹងអ្នកទាំងអស់គ្នាមួយជួយយកមិត្តរបស់ខ្ញុំនេះទៅមន្ទីរពេទ្យផងហើយចំណែកអ្នកនាងខាននេះទួយខ្ញុំជាអ្នកចាត់ការទៅពេលណាលោកប្រុសពេលណានៅចិត្តទៅនឹងទៅតោះតោះតោះមកម៉ាក់ខ្ញុំឈឺដល់ហើយម្នាក់ហ្នឹងគាត់មកអត់ហ្នឹងថ្មនឹងហើយឲ្យខ្ញុំរងចាំនឹងកន្លះថ្ងៃហីមិនដឹងជាការងារស្អីទេម្បានមកប្រាប់ថាម្បានមកទៅខ្ញុំអត់ចូលចិត្តអង្គុយចាំគេយូរអញ្ចឹងទេគឺវាធន់ទេណាម៉ាក់បិទមាត់ទៅជូលីមិនក្អែងនេះឆើឆាវខ្លាំងម៉េចរៀនធ្វើចិត្តឲ្យមិនណត់តិចមើលឆើឆាវដោយឯងអញ្ចឹងធ្វើការធំមិនបានសម្រេចទេរៀនធ្វើចិត្តអីធ្ងន់តិចទៅបានអត់ធំមិនណាមិនក្មេងទៀតឯណាកូននេះចាប់មែនលោកវិសាអោខ្ញុំសុំទៅផងលោកស្រីតែធ្វើលោកស្រីចាំយូរព្រោះខ្ញុំមានការបន្តបន្តខ្លួនបន្តិចមិនអីទេយើងសិតតែគ្នាឯងតាអឺជូលីកូនជំរាបសួរលោកពូវិសាភ្លាមហ៎ចាជំរាបសួរលោកពូបាទអរគុណក្មួយពូធ្លាប់ឃើញក្មួយកាលពីក្មេងតែឥឡូវធំឡើងស្អាតតាស់នេះមែនហើយលោកស្រីតើលោកស្រីចង់ជួបខ្ញុំមានការអីឬមួយក៏ចង់និយាយពីរឿងថ្ងៃមុនអូរឿងនោះក្រែងយើងឲ្យបានប្រុងប្រៀងគ្នាហើយតាខ្ញុំហៅលោកមកគឺចង់បញ្ជាក់រឿងមួយបញ្ជាក់បញ្ជាក់ពីរឿងអីទៅលោកស្រីមកដឹងអត់បងមកយុអើកន្លែងនឹងដែរវាយុនៅនឹងហើយចុះវាយ៉ាងម៉េចវាគ្មានយ៉ាងម៉េចទេម៉ាក់កំពុងតែយកស្គរទៅដាក់ចិត្តស្មោចឯងនាងនីឡាមកវាស្គរឲ្យស្រឡាញ់សាំងអីហ្នឹងអូនេះនៅនេះម្ដាយអូយឡែហើយលោកកូនចឹងណាតែឡែកទីមិនអាចចោះស្លាប់ហីអឺនាងនាងក៏មកទៅវិញណាហើយនៅទីនេះតោះខ្ញុំនៅតែម្នាក់ឯងក៏បានដែរនេះនេះចូលមកបន្ទប់ខ្ញុំបានតែទីណាណាហេធ្វើអីសោះខ្ញុំហ្នឹងហេនាងកុំភ្លេចថាបន្ទប់នេះគឺជាបន្ទប់របស់ខ្ញុំខ្ញុំមានកូនសោទោះបីនាងចាក់សោយ៉ាងណាក៏ខ្ញុំអាចយកកូនសោចាក់ចូលបានដែរគឺមកនេះគុំខឹងគុំតឈិនដាណែណែណែហេចិត្តពីបន្ទប់ខ្ញុំមានរឿងណា